បងហើយបងឯងមានលក់បាយអត់បងអូបងមានលក់បាយតើអូនហើយមានបាយគេខ្លះបងអូបងមានបាយសាច់មាន់ហើយសាច់ជ្រូកកន្លែងយកបាយឯគេអញ្ចឹងបងជួយដាក់បាយសាច់ជ្រូកខ្ញុំមួយមកអឺហ្នឹងហើយអូននិយាយចឹងខ្លួនឯងច្រកឬក៏ញ៉ាំហ្នឹងអញ្ចឹងមកជួយច្រកឲ្យខ្ញុំបន្តិចមកចឹងតែខ្ញុំញ៉ាំហ្នឹងអេអត់យល់ទេអូនណាអូចង់និយាយថាពេលបងឯងយកបាយមកហ្នឹងតែបងដាក់ចានដាក់ប្រអប់ឲ្យខ្ញុំផងកុំឲ្យបងកាន់បាយមកខ្ញុំមិនញ៉ាំមិនទេអាអាបកយកអាកាន់បាយយកឲ្យស៊ីចឹងអឺចឹងខ្លួនឯងចាំដល់ហ្នឹងណាចាំមករៀបចំបាយឲ្យបាទបងអូនណាណែបាយអូនណាបាទបងបាទថ្ងៃសោបាយអត់បងអូអាអូនសោតើអូនបាយហ៎នឹងឯងបងដាក់បាយខ្ញុំមួយមកចឹងនឹងអូននឹងឯងចាំតិចចាំតិចអូនណាណេះបាយប្រគុណបងអាតើបងបាយសោតទេនឹងអាក្រានឯងសួររកបាយសោហ៎បងស្មានតើឯងស៊ីបាយសោតទេមិនដែរណាស៊ីបាយទេបងហើយបាយមានលក់បាយអត់បងហ្នឹងចង់និយាយថាពេលបងឯងលើកមកអញ្ចឹងអឺដាក់ចានដាក់អូមិនចង់និយាយថាពេលបងតើតើអើអាបកយោអាកាន់បាយយកឲ្យស៊ីចឹងឆ្ងាញ់ហ៎អាក្រានឯងសួររកបាយសោហីបងស្មានតើឯងស៊ីបាយសោតទេ